បាទខ្ញុំបាទសូមគោរពជម្រាបសួរដល់ប្រិមិត្តទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំមានវិធីឆាបាយសាច់ក្រកដើម្បីយកមកបង្ហាញចែកជូននិងអធិប្បាយឲ្យប្រិមិត្តបានដឹងថាតើបាយឆាសាច់ក្រកនឹងមានគ្រឿងផ្សំអ្វីខ្លះទៅបាទបើអញ្ចឹងទេសូមមើលគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាដំបូងយើងត្រូវមានបាយ1ចានឬ1ចានចង្កឹះបាទបាយសយើងនឹងហើយយើងមានសាច់ក្រក2បាទមានការ៉ុតមានត្រសក់មើមខ្ទឹមបារាំងយើងប្រើ1មើមបាទសម្រាប់បាយ1ចានយើងមានពងមាន់2បាទអានេះយើងធ្វើឲ្យឆ្ងាញ់តែម្ដងហើយយើងមានដើមខ្ទឹមបាទដើមខ្ទឹមបាទសម្រាប់រោយហើយគ្រឿងផ្សំទៀតដូចជាខ្ទឹមបាទខ្ទឹមសចិញ្ច្រាំខ្ទឹមសចិញ្ច្រាំនឹងយើងយកមើមខ្ទឹមល្អិតហើយយើងចិញ្ច្រាំវាដោយមិនបាច់យកសបកចេញច្រើនពេកទេយើងដាក់សបកដើម្បីឈ្ងុយបាទខ្ទឹមសចិញ្ច្រាំនឹងហើយយើងមានទឹកស៊ីអ៊ីវបាទទឹកស៊ីអ៊ីវយើងប្រើទឹកស៊ីអ៊ីវអ្វីក៏បានដែរស្រេចលើបងប្អូនចំណូលចិត្តបាទទឹកស៊ីអ៊ីវហើយយើងមានប្រេងខ្យងបាទប្រេងខ្យងបងប្អូនស្គាល់ហើយបាទប្រេងខ្យងយើងមានស្ករស1ស្លាបព្រាកាហ្វេបាទស្ករសបាទណាហើយយើងមានម្រេចបាទម្រេចផងសម្រាប់រោយបាទតោះបាទសូមអញ្ជើញទៅមើលវិធីធ្វើជាមួយខ្ញុំបាទទាំងអស់គ្នាបាទសូមអញ្ជើញបាទស្លឹកខ្ទឹមយើងមាននឹងយើងហាន់ល្អិតទៅបាទយើងហាន់វាឲ្យល្អិតមកហាន់បានហើយយើងកើបទុកដោយឡែកសិនបាទការ៉ុតអញ្ចឹងដែរយើងហាន់បន្ទះស្ដាងស្ដាងហើយយើងហាន់ចង្វាមូលបន្ទាប់មកយើងកាត់ហាន់ជាដុំតូចតូចបាទរួចហើយយើងកើបដាក់ចានសិនទៅខ្ទឹមបារាំងអញ្ចឹងដែរយើងយកមកបកឲ្យស្អាតបកឲ្យវាស្អាតមកហើយយើងកាត់ជាដុំហាន់វាជាចំណិតតូចតូចបាទហើយជាជុះវាឲ្យខុសមកហើយកើបដាក់ចានទៀតបាទសាច់ក្រកអញ្ចឹងដែរយើងហាន់វាជាបដោយសាច់ក្រកមកហាន់មកហើយយើងកាត់ហាន់ជាដុំតូចតូចបាទដូចគ្នាដែរបន្ទាប់មកយើងកើបដាក់ចានទុកដោយឡែកសិនបាទត្រសក់អញ្ចឹងដែរយើងកោសវាឆ្នូតឆ្នូតអញ្ចឹងដើម្បីយកសោភ័ណភាពហើយយើងហាន់វាជាចំណិតស្ដើងស្ដើងបាទចំណិតស្ដើងស្ដើងមិនឆ្អិតបាទត្រសក់នេះយើងសម្រាប់យកទៅក្រាលបាទចានបន្ទាប់មកយើងយកខ្ទះរបស់យើងនឹងចាក់ខ្លាញ់ឬក៏ប្រេងបាទប្រេងសដែកបាទបើមានខ្លាញ់ជ្រូកអាចដាក់ខ្លាញ់ជ្រូកបានហើយយកខ្ទឹមបំពងបាទយកខ្ទឹមមកបំពងណាខ្ទឹមសដែលយើងច្រាំទុកនឹងយកមកបំពងពងយើងទៅកុំឲ្យពងកឡាតពេកបាទឲ្យវាល្មមបពាត់ទៅយើងយកសាច់ក្របរបស់យើងនឹងចាក់ចូលខណៈបើយើងពងកឡាតវាអាចទៅជាខ្លោចខ្ទឹមបានណាបាទយើងកុំឲ្យវាពងកឡាតពេកហើយសាច់ក្រកអញ្ចឹងដែរយើងឆាឲ្យល្មមថាឆ្អិនហើយបាទល្មមថាឆ្អិនហើយយើងគៀសទុកមួយជារៀងមកហើយយើងយកពងមាន់ដែលយើងត្រៀមទុកហ្នឹងបាទពងមាន់នេះយើងគោះដាក់មកកន្លែងនេះយើងបន្ថយភ្លើងបន្តិចបាទកុំឲ្យភ្លើងវាខ្លាំងក្រៃលោវាខ្លោចបន្ថយបន្តិចសិន
យើងច្បល់ពងមាន់នឹងបាទកូរវាឲ្យបែកពីគ្នាមកឲ្យបែកមកពងក្រហមនឹងបែកមកតោះមកយើងដាក់ខ្ទឹមបារាំងខ្ទឹមបារាំងដែលយើងហាន់ទុកហ្នឹងបាទដាក់ចូលមកបាទយើងឆាច្បល់ចូលគ្នាមកឲ្យសព្វបាទកន្លែងនេះយើងដាក់ភ្លើងបន្ថែមបាទយើងបន្លែងភ្លើងបន្តិចមកយើងចាក់បាយយើងចូលបាទបាយដែលយើងត្រៀមទុកបាទបាយយើងត្រូវដាំបាយឲ្យកម្ោយជ្រាយពេកណាបាទបាយស្រួយល្មមបាទគេហៅបាយជ្រោះស្លាយហ្នឹងបានបាទហើយច្បល់ទៅឆាចូលគ្នាទៅបន្ទាប់មកយើងយកការ៉ុតដាក់បាទដាក់មកហើយយើងឆាត្រឡប់ចូលគ្នាជាមួយបាយបាទគ្រឿងផ្សំទាំងអស់ហ្នឹងទៅត្រង់កន្លែងនេះបងប្អូនណាគាត់ភាសាប៊ីចេងបាទក៏អាចដាក់ប៊ីចេងបានណាបាទបន្ទាប់មកយើងយកប្រេងខ្យងបាទដាក់ស្រោចលើនឹងទៅលើបាយនឹងទៅហើយយើងយកទឹកស៊ីអ៊ីវមកទៀតបាទចាក់ដាក់ស្រោចទៅយើងច្បល់ចូលគ្នាឲ្យសព្វបាទឲ្យទឹកស៊ីអ៊ីវឲ្យប្រេងខ្យងរសជាតិទាំងអស់នោះច្បល់ចូលគ្នានឹងអរិសាប់បាទសាប់គ្រប់ទាំងអស់ហើយបន្ទាប់មកយើងយកស្ករសរបស់យើងដែលត្រៀមទុកនឹងចាក់ចូលមករោយចូលមកយើងច្បល់ហើយដាក់ម្រេចបាទម្រេចបុកនឹងយើងដាក់ចាក់ចូលមកកុំច្រើនពេកបាទម្រេចបាទយើងចាក់ល្មមបាទហើយមួយចុងស្លាបព្រាកាហ្វេបានហើយសម្រាប់បាយមួយចានបាទបាយមួយចុងស្លាបព្រាកាហ្វេបាទម្រេចណាបាយមួយចានបន្ទាប់មកយើងយកខ្ទឹមបាទផ្លែខ្ទឹមដែលយើងហាន់នឹងចាក់ចូលពាក់កណ្ដាលទុកពាក់កណ្ដាលសម្រាប់រោយតាមក្រោយបាទយើងឆាចូលគ្នាមកបានហើយយើងចាប់ដើមរៀបបន្លែសាឡាត់ហើយនឹងត្រសក់នឹងដាក់បាយចូលមកបាទបាយយើងឆាបាននឹងចាក់មកតបតែងដោយកូនខ្ទឹមបាទស្លឹកតាំងអោឬស្លឹកបន្សុយក៏បានបាទហើយរោយខ្ទឹមបន្ថែមពីលើទៀតមករោយស្លឹកខ្ទឹមបាទបាទឃើញថាបាយឆារបស់យើងបានឆ្ងាញ់ណាស់បាទបាយឆាសាច់ក្រកឆ្ងាញ់ល្មមតែម្ដងបាទអញ្ជើញភ្លក់រសជាតិបាទជាចុងបញ្ចប់នៃវីដេអូឃ្លីបនេះខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះប្រិមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីមកទស្សនាវីដេអូឃ្លីបវីដេអូរបស់ខ្ញុំថ្លែងអំពីការធ្វើម្ហូបអាហារខ្ញុំបាទសូមជូនពរប្រិមិត្តឲ្យជួបតែសេចក្តីសុខសុភមង្គលនិងសុខភាពល្អគ្រប់ទិវារាត្រី